ភ្លាមៗក្រោយមហាយកចិនធ្វើសមយុទ្ធដាក់ទណ្ឌកម្មកោះតៃវ៉ាន់ស្រាប់តែរដ្ឋាភិបាលទីក្រុងតៃប៉េបញ្ជាឲ្យកងទ័ពជើងគោកនិងអាកាសរបស់ខ្លួនប្រុងជើងការខ្ពស់ជាប់ជានិច្ចនេះបើតាមការចេញផ្សាយរបស់សារព័ត៌មានអធី We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកក្នុងសេចក្តីប្រកាសកាលពីថ្ងៃប្រហោះទី23ខែឧសភាក្រសួងការពារជាតិតៃវ៉ាន់បានឲ្យដឹងថាយើងមិនស្វែងរកចំនួនទេប៉ុន្តែយើងក៏មិនខ្លាចធ្វើរឿងដើម្បីធានាសុវត្ថិភាពជាតិនិងការពារមាតុភូមិដ៏ស្រស់ស្អាតរបស់យើងដែរលើពីនេះក្រសួងក៏បានបញ្ជូនកងកម្លាំងទៅតំបន់ជុំវិញដែនកោះរួចហើយដែលព្រមទាំងអះអាងថាខ្លួនមានទំនុកចិត្តអាចការពារអធិបតេយ្យខ្លួនឯងបានការធ្វើសមយុទ្ធយោធារបស់ចិនក្នុងកាលៈទេសៈនេះមិនត្រឹមតែមិនជួយរួមចំណែកដល់សន្តិភាពនិងស្ថិរភាពនៃចក្រភពតៃវ៉ាន់ប៉ុណ្ណោះទេវាថែមទាំងបង្ហាញពីគំនិតយោធានិយមរបស់ចិនផងដែរស្របពេលជាមួយគ្នានោះក្រសួងថែមកោតទៅកងទ័ពរំដោះប្រជាជនចិន PLA ចំពោះសមយុទ្ធសង្គ្រាមរយៈពេល2ថ្ងៃព័ទ្ធជុំវិញកោះតៃវ៉ាន់ថាជាទង្វើបង្កហេតុមិនសមតំណងតរតែសោះសមជាជាថ្មីសមយុទ្ធខ្នាតធំ Joint SWAT 2024A នេះធ្វើឡើងរយៈពេល2ថ្ងៃនៅច្រកសមុទ្រតៃវ៉ាន់ក៏ដូចជាតំបន់ជុំវិញកោះ Kinmen, Mitsu, Ungwa, Wangyu, Wangyu និង Dongying ហើយវាកាត់ឡើងត្រឹមតែ3ថ្ងៃប៉ុណ្ណោះបន្ទាប់ពីប្រធានាធិបតីតៃវ៉ាន់ថ្មីលោក William Lai Ching-te ស្បត់ឡើងកាន់តំណែង PLA ប្រកាសថាសមយុទ្ធនេះគឺជាការដាក់ទណ្ឌកម្មដល់កោះតៃវ៉ាន់ហើយវាផ្ដោតពិសេសទៅលើការល្បាតត្រៀមប្រយុទ្ធរបស់កងទ័ពជើងទឹកនិងអាកាសនិងការវាយប្រហារចំគោលដៅសំខាន់ៗក៏ដូចជាការល្បាតនាវាចម្បាំងនិងយន្តហោះនៅជិតកោះតៃវ៉ាន់ដើម្បីត្រៀមប្រយុទ្ធក្នុងសមរភូមិពិតៗគួរជម្រាបថាចិនតែងចាត់ទុកកោះតៃវ៉ាន់ជាខេត្តមួយដែលនឹងត្រូវបង្រួបបង្រួមវិញហើយអាចនឹងត្រូវបង្ខំចិត្តប្រើកម្លាំងបាយទៀតផងប្រសិនបើចាំបាច់ម្យ៉ាងវិញទៀតស្ថានភាពកាន់តែក្តៅជំវិញការជាប់ឆ្នោតរបស់លោកឡៃដោយទីក្រុងប៉េកាំងខឹងសម្បាយយ៉ាងខ្លាំងព្រោះចាត់ទុកមេដឹកនាំតៃវ៉ាន់ថ្មីរូបនេះថាជាអ្នកបំបែកខ្លួនដល់គ្រោះថ្នាក់